សួស្តីមួយមួយថ្ងៃនេះអីវ៉ាន់យើងចេញច្រើនថ្ងៃនេះយើងយកមីក្រូមកថតបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនដែលធ្លាប់ទិញអីវ៉ាន់ឬក៏មីក្រូពីខាងខ្ញុំទៅនេះគឺជាមីក្រូប្រពៃណីលក់អីវ៉ាន់ឬក៏យើងមីក្រូថតសំឡេងយើងអាចនិយាយនៅនឹងផ្ទាល់ក៏បានឬក៏យើងចាក់ memory ចាក់ flash បានបងប្អូនបាទអញ្ចឹងថ្មវាកាន់មួយគ្រាប់ប្រើ8ម៉ោងអត់អស់ទេបងប្អូនបាទសេរីថ្មីគឺមានដុំបញ្ចូលខាងក្រៅបងប្អូនមិនចាំបាច់សាកនៅនៅហ្នឹងឯងពីមុនយើងមានកន្លែងសាកយើងសាកនៅហ្នឹងក៏បានប៉ុន្តែយើងមានដុំបញ្ចូលខាងក្រៅវាងាយស្រួលប្រើបងប្អូនបើសិនជាកំពុងតែដូចថាកំពុងតែលក់ដូរអញ្ចឹងយើងមានថ្មសាកមួយគ្រាប់ទៀតបាទអញ្ចឹងបងប្អូនអាចយកទៅប្រើប្រាស់បានអានេះបើសិនជាយើងនិយាយនិយាយលឺខ្លាំងហើយយើងអាចឲ្យចាក់ memory ចាក់ flash បានបងប្អូនថ្មវាមួយគ្រាប់នេះបងប្អូនប្រើមួយថ្ងៃវល់ល្ងាចពេលឲ្យលក់អីវ៉ាន់របស់យើងមិនអស់ទេបងប្អូនយើងធានាជូនតែម្ដងអីវ៉ាន់យើងផ្ញើបានគ្រប់25ខេត្តក្រុងបើសិនជាបងប្អូនចង់បានយើងដឹកតាមវរៈបុនធម្មបងប្អូនណាបាទអញ្ចឹងមីក្រូនេះស្វិតបងប្អូនណាហើយប្រើមួយល្ងាចបែកទេបងប្អូនប្រើមួយឆ្នាំពីរឆ្នាំមិនតាន់ខូចតាណាផងកុំឲ្យទៅចូលទឹកចូលអីចឹងបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនចង់បានយើងផ្ញើបានគ្រប់25ខេត្តក្រុងយើងនិយាយផ្ទាល់ក៏បានចាក់ memory ចាក់ flash ក៏បានផងដែរបងប្អូនស្រួលប្រើបងប្អូនទិញទៅខ្ញុំប្រាប់ពីរបៀបប្រើយើងមានវីដេអូពីរបៀបប្រើប្រាស់វាចឹងបងប្អូនបាទអញ្ចឹងបងប្អូនចង់បានតាក់ទងជាមួយនឹងលេខទូរស័ព្ទនៅលើអេក្រង់ហ្នឹងមានចំនួន3ខ្សែយើងផ្ញើជូនបានគ្រប់25ខេត្តក្រុងតែម្ដងបងប្អូនណាបាទអរគុណច្រើន មានលក់ខោអាវស្បែកជើងជជុះឡៃឡុងមានលក់ខោអាវស្បែកជើងជជុះឡៃឡុងមានលក់ខោអាវស្បែក